mau ai bạn mau mau một đón tiền chụp cái niệm một đón tiền mau lấy cái máy sờ mồm tại đúng chất small sờ nè và một luôn ai thì
តែមុខខ្លួនឯងអើកូនដូចមិនយល់សោះហ្មងរៀលរៀលណាការពិតការពិតរំភើបចិត្តដូចគ្នាបងចាមិនយល់សោះវិញឈឺឈឺមែនទេចាចង់សួរបងប្អូនទាំងអស់គ្នាចាពិតបងអរេអរេខ្ញុំពិតបងពិតពិតមិនយល់សោះឯងបងមិនយល់សោះអរគុណបងរំភើបដូចគ្នាអរគុណអរគុណសូមសំឡេងឲ្យបងទាំងអស់គ្នាអរគុណចាអរគុណធ្លាប់តលេងហ្គីតាក្នុងបន្ទប់កេះត្រឹងត្រឹងជ្រៀងម្នាក់ឯងដល់ថ្ងៃនេះកេះឲ្យ idol យេ idol ហៅឲ្យរៀនសុសនាមួយវូចាអរគុណអរគុណអរគុណហៅបងណាមិញចាអរគុណអរគុណអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវយើងបត់សែនហើយអញ្ចឹងអាចញាក់ជាមួយនឹងខ្ញុំបានទេរង